ស្ដាប់លោកទេសនាជ្រះថ្លាខ្លាំងមែនទែនមកវត្តស្រៈពេញទៅវិញពេញលើសដើមអីចុចមិនទៅឲ្យចឹងវិញទៅអេមិននិយាយខុសទេមីញោមញោមខំមកអខំមកថាកាលពីមិនតាន់បានស្ដាប់ធម៌ទៅវត្តស្រៈពេញមកវិញពេញអដែលដល់ទៅពេលបានស្ដាប់ធម៌ជ្រះថ្លាមែនទែនគាត់លះបង់ច្រើនណាស់ទៅវត្តស្រៈពេញទៅវិញពេញលើសដើមអូដែរដែរអញ្ចឹងអឺទៅវត្តស្រៈពេញទៅវិញពេញលើសដើមត្រូវហើយពេញលើសដើមនោះក៏ត្រូវដែរមិនខុសទេកុំអីមិនពេញទេដោយសារតែលោកថាញោមអើយញោមឯងយកចង្ហាន់មកច្រើនណាខែដាក់បិណ្ឌភ្ជុំបិណ្ឌនេះលោកពិបាកឆាន់ឆាន់អស់ញោមយកទៅវិញទៅបើទុកចោលអដែលអានឹងហៅកូនមក3 4មកម៉ូតូឲ្យវាយកឆ្នាំងឲ្យវាយកស្បោងមកដល់ចាក់ឈុយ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 យកទៅផ្ទះយើងអត់បាបទេអត់បាបទេញាតិញោមទៅភ័យខ្លាចទៅស្អីអាត្មានិយាយថាញោមខ្លះទៅវត្តស្រៈពេញមកវិញពេញអត់ដែរញោមឯងខ្លាចស្អីលោកចេះថាអញ្ចឹងហ្នឹងញោមឯងយកទៅបើទុកចោលអដែលហ្នឹងទុកចោលអដែលហ្នឹងយកទៅហើយញោមឯងលឺអញ្ចឹងញោមឯងថាលោកនេះថាឲ្យតែអញអូពាក្យប្រប៉ាត់ហ្នឹងញោមឯងខ្លាចមានតែស្អីយកទៅកុំឲ្យយើងលួចបើលោកថាអញ្ចឹងហើយហ្នឹងបើលោកថាឥឡូវប៉ិនបើលោកចេញវិចារដែរណាលោកចេញវិចារដែរលោកថាញោមឥឡូវចង្ហាន់អាត្មាឆានហើយអាត្មាសុំលះបង់ហើយហើយណាមួយមកចំណែកនេះនឹងកូនសិស្សអីវាគ្រប់គ្រាន់ហើយឡូវចេះទៅញោមញោមនាំគ្នាយកទៅវិញទៅណាបើទុកនៅចោលដែលអាហ្នឹងចាក់យកទៅបដ ாய் មិនបាច់គិតច្រើនបាយយើងវាមានសម្បូរហើយនៅផ្ទះចាក់បាយចោលចាក់ម្ហូបចូលហ្មងភ្លុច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 យកទៅអស់កុំទុកមានបញ្ហាស្អីវាខ្លាចខ្លាចចេះខ្លាចថាលោកអត់អនុញ្ញាតហងគាត់នៅលោកឡើងវត្តអានេះបោះអញអានេះបោះអញស្អប់យាយយាយខ្លះណាអាត្មាដឹងតាអាម្ហូបគាត់យកទៅថ្ងៃសិលមានតែទឹកត្រីហើយកសាំងដល់ពេលមកវិញលេងត្រីទូអាំងប៉ិនកជើងគាត់នៅលោកឡើងឆានហើយភ្លាមចុះគាត់ប្រកេនចំមុខអាត្មាអាត្មាមិនដឹងអាត្មាអង្គុយនឹងហើយគាត់ប្រកេនប្រកេនចំអាត្មាហ្នឹងមានណាម្ហូបប្រហូបគាត់លេងប្រហុកហើយស្អុយងោងហើយប្លែកខេះគាត់ណាកាច្រាមប្រហុកក៏មិនចេះកាច្រាមគេគេច្រាមគល់ចក្រីគេដាក់កសាំងគេដាក់ជីនាងវងដាក់អីបានឆ្ងាញ់ឯងដាក់ដល់ប្រហុកតាទេចង់និយាយទេមែនណាអាប៊ីជេងក៏ស្ទើអីក៏ស្ទើហើយក៏យ៉ាប់អីយ៉ាប់គាត់ណាធ្វើស៊ីចុកហ្នឹងក៏មិនចេះដែរអឺដល់ពេលគាត់ណាលោកឆាន់ហើយឡើងអស់លីងអាត្មានៅសាកនឹងអង្គុយលេងអង្គុយធ្វើមិនដឹងខ្លួនអញ្ចឹងអង្គុយទៅអើញោមអើយនាំគ្នាទៅញាតិញោមនាំគ្នារៀបចំចង្ហាន់ទៅហូបទៅអាត្មានិយាយអញ្ចឹងស្រាប់និយាយមួយឡើងមកឃើញអាណាឆាមន់អាណាស្ងោមន់គាត់ថាអានេះបោះអញអានេះបោះអញអានេះបោះអញឲ្យតែអាណាឆ្ងាញ់បោះគាត់ទាំងអស់ហើយមុខដូចយាយនេះអានេះបោះអញអានេះបោះអញហើយបោះគាត់ប្រហុកសោះហ្នឹងអឺនិយាយត្រូវរឿងហ្នឹងនិយាយត្រូវរឿងប៉ុន្តែអញ្ចឹងកាលអាត្មានៅក្មេងអញ្ចឹងដែរហ្នឹងនៅក្មេងអាត្មារៀនថ្នាក់ទី1ដល់ថ្នាក់ទី1ថ្ងៃសិលនិយាយថាយាយអាត្មាស្រឡាញ់អាត្មាច័ន្ទថាអើយថ្ងៃសិលចៅដល់ពេលចេញលេងមកជួបយាយបាទយាយទៅដល់ប៉ុនយាយស្លាប់បាត់ហើយយាយបើដឹងថាអាត្មាបួសគាត់ដឹងស្រឡាញ់មិនទេយាយអាត្មាហ្នឹងដាយដល់ប៉ុនជេរអាត្មាជេរសាក់3ជ្រុងតខឹងអាត្មាអីអា3ជ្រុងអា3ជ្រុងបើមិនចឹងអាប្រាំងបាញ់ប្រាំងណាវាមកបាញ់វានៅប្រទេសវានោះអាប្រាំងបាញ់អាប្រាំងបាញ់អា3ជ្រុងដល់ពេលមានប៉ុននេះណាច័ន្ទថាអើយទៅប៉ុនមួយយាយចៅហៅអញ្ចឹងហៅឡងផ្អែមមកទៅធ្វើអីទៅឲ្យឯងជួយយូរប មានណាប៉ុនចំនួនហ្នឹង1500ក៏3កំប៉ុងម៉ែអើយបគ្រឿងមានទេដាក់មកឆ្អែតទៅហើយយួរមកហើយលេះឡាស់លេះឡាស់ដល់ផ្ទះដាក់ឯងមកពោះស្នាយទៀតអាហ្នឹងយាយមានចៅទៅមួយគ្រាន់យួរយាយនោះអត់មានចៅហើយស្រុកអាត្មាអត់មានផ្លូវខ្វាត់ខ្វែងណាតែខែគេច្រូតស្រែលើហើយគេមិនដើរកាត់ជ្រិញជ្រាំងហើយប៉ុនគេធ្វើនឹងស្រែហ្នឹងហើយជាដើរកាត់ជ្រាំងហ្នឹងទៅហើយចំនួនហ្នឹងនំបញ្ចុកដល់ដាក់ទៅតាអ្នកចូលប៉ុនណាអង្គហ្នឹង3កំប៉ុងដាក់កន្លះផ្តិលហ្នឹងហើយស្បោងមួយទ្របផ្តិលហើយលុយ1500មូញុកក្នុងអង្គនឹងញោមឯងស្រុកញោមឯងអញ្ចឹងអត់ទេបើនិយាយឲ្យស្មោះត្រង់មកអញ្ចឹងអត់ទេអត់ទេអូចាញ់ស្រុកអាត្មាអញ្ចឹងរឿងពិតទេញោមមិននិយាយលេងទេរឿងពិតរឿងពិតប្រកបព្រោះអាស្បោងហ្នឹងទ្របពីក្រៅផ្តិលដាក់ក្នុងហើយអង្គដាក់ក្នុងផ្តិលហើយលុយមូដាក់ក្នុងអង្គមូអញ្ចឹងមូដូចអាយើងមូមលូអញ្ចឹងណាមូដាក់អញ្ចឹងទៅហើយចូលប៉ុនចូលប៉ុនទៅអើចូលប៉ុនអសាធុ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 យាយមានសតិជ្រះថ្លាណាមានបច្ច័យមួយដៃធំគឺ1500រៀលថ្ងៃក៏3កំប៉ុងណាសូមឲ្យយាយរកស៊ីមានបានជាតជុំសុខដុមរមនាប្រាថ្នាពរណាសម្បត្តិណាសម្រេចដោយសេចក្តីប្រាថ្នាឲ្យស្បោងបោះចោលយាយអត់ទេយកស្បោងមកវិញព្រោះទុកប៉ុនគេស្អែកនិយាយការពិតអត់និយាយលេងសើចនិយាយការពិតហ្នឹងហើយនិយាយការពិតដល់ថាអើចុះធម្មតាតាមួយអ្នកឲ្យពោតាមួយអ្នកចាក់អង្គអាស្បោងអង្គគេដាក់ក្បែរហ្នឹងចុះដល់ពេលហុចចឹងតាមួយមិនឲ្យពោតាហ្នឹងមិនដកលុយហុចផ្តិលអាផ្តិលអង្គមកតានេះចឹងតានេះចាក់ចាក់អីរកកបួយស្បោងបោះចុះអត់ទេតាសុំស្បោងវិញព្រោះទុកទៅបនគេស្អែកមានស្អែកឯណាញោមហើយដល់ដល់ពេលចូលតុកហើយដឹងមិនទេអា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 ផ្តិលហ្នឹងដាក់ទឹកសឡអាស្បោងហ្នឹងដាក់នំបញ្ចុកអឺអាផ្តិលហ្នឹងទឹកសឡអាស្បោងហ្នឹងនំបញ្ចុកបើមានចៅជួយចៅកាន់ផ្តិលយាយកាន់ស្បោងនំបញ្ចុកណាដល់អត់មានចៅជួយដៃគាត់ពីរអូយអាណិតយាយនឹងអាណិតខ្លោចចិត្តញោមអើយមានអាណាណាមួយអាកសែងនេះវាធ្លាក់ហងនេះវាវល់អាត្បៀតអាកសែងនេះផងអាដៃមកខាងកាន់ផ្តិលទឹកសឡអាដៃមកខាងថងនំបញ្ចុកយូរលែកលាក់លែកលាក់លែកលាក់ចាយដនអីផុងអាកលុកអាកលុករន់ក្តាមម៉ែនិយាយពីដៃគាត់កវត្តអូវត្តនិយាយពីថាអានំបញ្ចុកទៅក្បែរបាសនោះទៅអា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 ផ្តិលទឹកសឡនោះវាលោតក្លឹកដោយអារបៀបប៉ោមអញ្ចឹងវាវិលក្លិកក្លុកក្លិកក្លុកនិយាយពីយើងភ្ញាក់ឡើងអង្គុយចំកុកបានធូរអង្គុយហឺតអើម៉ែសួរយាយមកអើយអញចុកទ្រូងយាយកើតអីអញដើរតបព្រឺស្រែដល់ពេលមើលទៅម៉ែអាទឹកសឡវាអស់លីងទៅណាប៉ុន្តែហើយយាយនឹងមុខដូចយាយនេះយាយពាក់វ៉ាន់តាមុខអញ្ចឹងរៀងអញ្ចឹងមានអាណាញោមអើយស្រាប់អាចិត្តប៉ុនបានសល់អានំបញ្ចុកហ្នឹងដែរយូរអាហ្នឹងទៅផ្ទះទៅដល់ហើយមានអីមួយទឹកត្រីចេះតួទៅញោមអើយរៀងហ្នឹងហើយបេសបាយដែរតាញោមចំនួនហ្នឹងសបាយអហើយលោកចឹងទៀតលោកសូត្រមន្តណាសូត្រចិត្តងាប់ចិត្តរស់2500ឆ្នាំ2001អត់និយាយលេងទេនិយាយស្អាតចេះមកសង្កទានរាប់បាតមកព្រឹកគេគេពីរអង្គមកគេមិនពីរអង្គរាប់បាតហ្នឹងវេសង្កទានរាប់បាតហ្នឹង 1500អាចារ្យ5000លោក1500បារី4ដើមអត់ហ៊ានប្រកេនមកកញ្ចប់ទេបារី4ដើមធូបមួយដុំទៀន2ដើមអីរុំជាមួយធូបអេអស់តោះមកញោមបាយដែរចំនួនហ្នឹងណាសបាយដែរហើយដល់ពេលបែកបន្តិចមកបាន2003 2004នោះហើយទៅសូត្រមន្តគេគេប្រកេន5000ហ្នឹងអចង់ងាប់អព្រោះយើងធ្លាប់អា2000 5005កុំសតណាញោមចំនួនហ្នឹងហើយលោកវត្តអាត្មាបកែធัวបកែខ្លាំងតែអត់សូវសបោបុណ្យស្រុកកំណើតអាត្មានៅគោកពោនៅតែច្រើនលោកនៅតែច្រើនអត់ខ្វះនៅតែច្រើនអញ្ចឹងយើងចូលដល់សាច់រឿងយើងវិញទី2អតិថិពលីទទួលភ្ញៀវភ្ញៀវហ្នឹងក៏យើងត្រូវទទួលដែរទី3ពពៈពេតពលីចេះធ្វើបុណ្យឧទ្ទិសឲ្យញាតិណែនៅរស់យើងសង្គ្រោះញាតិហើយស្លាប់ទៅយើងសង្គ្រោះដោយការធ្វើតក្កណានុបទានឧទ្ទិសជូនទៅឲ្យញាតិនៅតែសង្គ្រោះនិយាយមួយម៉ាត់ឲ្យខ្លីនៅតែឲ្យដល់ទី4ទី4នោះហៅថារាជពលីរាជពលីនឹងបងពន្ធជូនរាជការអ្នកយើងក៏ជាអ្នកបងពន្ធដែរញោមបងពន្ធតាមស្អីតាមបន្លែតាមមហូបតាមសាំងតាមប្រេងតាមត្រីតាមសាច់គេថាអូត្រីឡើងថ្លៃមិនបានត្រីឡើងថ្លៃព្រោះឡើងពន្ធអញ្ចឹងយើងឧមាថាពីមុន1គីឡូប្រហែល1គីឡូ10000ឧទាហរណ៍ឥឡូវ12000យើង12000ហ្នឹងអា2000ហ្នឹងយើងចូលរួមបង់ចំណែកពន្ធដែរយើងបង់ពន្ធតាមហ្នឹងតាញាតិញោមហើយពន្ធហ្នឹងយកធ្វើស្អីយកទៅបើកប្រាក់ខែជូនមន្ត្រីរាជការកសាងប្រទេសជាតិជួសជុលផ្លូវថ្នល់សាលារៀនទីពេទ្យចឹងទៅអាហ្នឹងយើងបានចូលរួមចំណែកកន្លែងហ្នឹងបានបុណ្យដូចគ្នាចឹងញាតិញោមគេណាមិនមែនថាយើងមិនបានចូលរួមទេបានដូចគ្នាចឹងណាហើយដល់ពេលទី5ទេវតាពលីនេះដូចយើងធ្វើបុណ្យធ្វើអីហ្នឹងយើងតែងតែរលឹកនឹកដល់ម្ចាស់ទឹកម្ចាស់ដីព្រោះម្ចាស់ទឹកម្ចាស់ដីខ្លះហ្នឹងមានពពួកទេវតាដូចរុក្ខទេវតាអ្នកថែរក្សាដើមឈើព្រីភ្នំក្រំថ្មវាមានណាហើយបើទៅតាមដែលអាត្មាដឹងមកគ្រាន់តែគេចាត់ពីទេវលោកឋានលើមកចុះថែរក្សានៅមនុស្សលោកហ្នឹង40000ទេវតាអត់មានក្នុងកពីទេប៉ុន្តែអាត្មាដឹង40000ទេវតាហើយទេវតាហ្នឹងគេឲ្យមកហ្នឹងគេមានកំដែនកំណត់របស់គេដែនកំណត់ហ្នឹងដូចមេឃុំអញ្ចឹងណាដូចថាមេឃុំគាត់ខ្លាំងបានតែមួយឃុំហ្នឹងទេអញ្ចឹងណាតែក្នុងឃុំហ្នឹងមួយមានមេឃុំមួយតែភូមិមានប្រមាណឧបមាថាភូមិ3ភូមិ4អីមេភូមិអាត្មាភ្លេចសួរញោមតែអាត្មាវាមិនដឹងនិយាយខុសហើយត្រូវមេភូមិគ្រប់គ្រងតែមួយភូមិឬក៏គ្រប់គ្រង3ភូមិអូបើនិយាយចឹងអាត្មាថាត្រូវហើយចឹងអញ្ចឹងមេឧមាថាភូមិមាន10មេភូមិមាន10ដែរតែមេឃុំមានតែមួយទេព្រោះភូមិទាំង10ហ្នឹងវាស្ថិតនៅក្នុងឃុំមួយអញ្ចឹងត្រូវហ៎ដូចថាឧបមាថាគេមានមេគេដូចមេឃុំចឹងដែរគេឲ្យមកអញ្ចឹងមកមេធំហ្នឹងចាំមើលឧបមាថាឥឡូវភូមិហ្នឹងមានចំនួន10អញ្ចឹងគេឲ្យមក10នាក់ទៀត10នាក់ហ្នឹងមើលមួយភូមិមួយភូមិមួយភូមិប៉ុន្តែ10នាក់ហ្នឹងនៅក្រោមអំណាចមួយទៀតមួយហ្នឹងគឺជាមេធំគឺដូចមេឃុំអញ្ចឹងវាមានបែបផែនអញ្ចឹងហើយយើងធ្វើអីគេដឹងទាំងអស់យើងប្រមាថមើលងាយម៉ែឪក៏គេដឹងយើងធ្វើល្អជាមួយម៉ែឪក៏គេដឹងបើយើងមានឧបតវៈហេតុត្រង់ប៉ុងមានបញ្ហាគ្រោះថ្នាក់អីគេដឹងទៅអូបែបមិនស្រួលគាត់នឹងមនុស្សល្អណាគេទៅជួយយើងគេចផុតពីសេចក្តីស្លាប់មិននិយាយលេងសើចទេយើងពិចារណាមើលតាមអ្នកជិះឡានជិះ26នាក់ងាប់25 ហើយចាំម្នាក់អាមិនក៏មិនងាប់បើកឡាប់ដូចគ្នាហ្នឹងហើយឡានជាមួយគ្នាហ្នឹងយើងពិចារណាកន្លែងហ្នឹងមើលមិនមែនចៃដន្យទេកុំនិយាយពាក្យថាចៃដន្យមនុស្សយើងគ្មានចៃដន្យទេបើនិយាយថាមានបុណ្យល្អចេះថាឬក៏អាយុមិនតាន់អស់និយាយចេះបានប៉ុន្តែអាយុមិនតាន់អស់ហ្នឹងវាអាស្រ័យនឹងបុណ្យយើងល្អទៀតអាស្រ័យនឹងបុណ្យយើងល្អទៀតយើងល្អស្អីខ្លះយើងចេះគោរពព្រះសង្ឃចេះគោរពចាស់ទុំចេះគោរពតកូលរៀមច្បងចេះគោរពម៉ែចេះគោរពឪដឹងគុណម៉ែឪដឹងគុណអ្នកដែលមានឧបការៈអ្នកដតីក៏ដោយដែលគេធ្លាប់ចិញ្ចឹមធ្លាប់ឲ្យអីហូបយើងចេះគោរពយើងចេះបដិបត្តិជាមួយគេកន្លែងហ្នឹងហើយអំពើល្អហ្នឹងមិនសាបសូន្យទេចឹងបានពាក្យស្លោកមួយក៏និយាយថាអំពើល្អមិនសាបសូន្យហ្នឹងណាធ្វើតាល្អទៅដូចខ្ញុំកណាអាត្មាអីគេស្ដាប់ទៅគេថាយើងសម្ដីអាក្រក់សម្ដីមិនល្អប៉ុន្តែញោមអត់ដឹងជំរូវចិត្តអាត្មាហ្នឹងណាមិនប្រកាសថាមនុស្សសម្ដីអាក្រក់ចិត្តអាក្រក់ឯណាមិនប្រកាសថាមនុស្សសម្ដីផ្អែមចិត្តល្អឯណាទឹកខ្មុំផ្អែមប៉ុន្តែដាក់ថ្នាំពឹសក្នុងហ្នឹងមានញោមណាដឹងដល់តែងាប់ហៀទឹកមកដូចឆ្កែស្គួតបានដឹងទៅអឺអាហ្នឹងថ្នាំពុលបាទនេះអំបិលវាច្រើនតែប្រៃប៉ុន្តែស្មោចវាមិនដែលងាប់ស្អីវាហើយបើប្រឡាក់ត្រីទុកបានយូរទៀតហើយស្ករផ្អែមប៉ិនស្មោចចូលទៅងាប់រាប់លានក្បាលទាំងអស់សម្ដីដូចឡុងចន្ទថាអីបោកយាយតាមបានទេគ្មានអាណាឲ្យទេតែបើផ្អែមមកលួយផ្អែមមកលួយមើលអាញាតញោមថ្ងៃនេះខ្ញុំកណាអាត្មាទៅនេះទៅនោះញាតញោមបានតែចឹងវិញមិនបាច់និយាយមិនបាច់ទុកស៊ីស្អីទេចូលខ្ទេចហ្មងអញណាញាតញោមញាតញោមចង់និយាយទេបានអាមែនចង់និយាយអឺភ្លេចមើលស្រីស្អាតនៅនេះអើយលោកឲ្យលោកញាតញោមកំពុងស្ពឺហើយមកក៏ស្រឡាញ់ញាតញោមកំពុងស្ពឺដែរព្រោះស្រឡាញ់ណាស់ហ្នឹងហើយមើលរាល់ថ្ងៃលោកអើយគេល្បីថាកំពុងស្ពឺមិនស្អាតអីណាស្អាតណាស់ញោមស្អាតស្អាតចង់ងាប់នោះមើលឲ្យតដាច់ភ្លើងប៉ាត់វត្តនោះមិនធម្មតាណាស្អាតស្អាតមើលនោះស្អាតស្អាតសសអីមាន3 4នាក់ដែរទៅអាត្មាឲ្យតសត្រូវអស់ប្រហែលអស់អសហើយបើដូចអូនអូនចាស់ចាស់នៅក្បែរនេះដូចទៅមិនរួចសុតមកអាត្មាដល់ឃើញមុខមកចង់ខ្យល់គួមកឃើញមុខអើយក៏បានគុណប៉ុនយាយយាយនេះអាត្មាក៏យាយទៅចេះញាស់អស់យាយយាយសบายចិត្តទៅបានតែយាយយាយគាត់ស្រឡាញ់អាត្មាហ្នឹងគាត់ថាជួបលោកនឹងអញអាយុវែងព្រោះចាស់ចាស់តែគាត់បានសើចសบายគាត់អាយុវែងមែនណាហើយបើសិនជាកញ៉េវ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 ទេចប់ហើយរស់មិនយូរទេកុំនិយាយលេងជំងឺជំងឺមួយយ៉ាងអាជំងឺផ្លូវចិត្តណាលេបថ្នាំមកពីប្រអិនក៏លេបអត់បាត់ដែរហើយកុំចង់សាមានអ្នកជាដោយសារស្ដាប់អាត្មាមិនក្រោមពី6នាក់ទេដែលថាពេទ្យគេលេងមើលហ្នឹងណាអាហ្នឹងទេមកអាត្មាផ្ទាល់មកមិននិយាយលេងសើចឯមានញោមម្នាក់បេះដូងចំហនៅស្រុកអីស្អីគេស្រុកបាភ្នំស្រុកនេនទុំហ្នឹងហើយបេះដូងចំហគាត់ថាពេទ្យលេងមើលហើយគាត់ថាពេទ្យដឹងមើលមិនបេះដូងចំហស្ដាប់ឡុងចន្ទថាប្រហែលចូលប្រហែលមួយខែមួយខែកន្លះគាត់ស្ដាប់ទៅគាត់សើចសบายសើចសบายឥឡូវរស់វិញធម្មតាសារភាពត្រង់ហ្មងអាយុ30ចិត្ត40ហ្នឹងហ្នឹងហើយបេះដូងវាចិត្តវិញដូចថាវាបានសើចសบายអញ្ចឹងណាសบายចិត្តអញ្ចឹងមកអាចអាចចំណៃដែលធ្វើឲ្យយើងសบายចិត្តកន្លែងហ្នឹងគឺអត់មានបញ្ហាអីទេហើយមនុស្សយើងវាស្រស់ស្រាយហើយដល់តែយើងចេញមកហ្នឹងកើតទុកស្ដាប់លោកទេក៏កើតទុកចឹងបាទអាត្មាទេខុសគេទេត្រង់ថាចាំនិយាយឲ្យដូចគេក៏បានដែរព្រោះបួសវាចូល9ដល់10ឆ្នាំនេះឯងចង់និយាយអាម៉េចក៏ចេះនិយាយដែរប៉ុន្តែតាំងចិត្តមួយតាំងចិត្តថាទេទេឲ្យខុសគេពាក្យថាទេឲ្យខុសគេទេចឹងនិយាយចលាតដូចចាប់ច្រាយនេះម្ដុំនោះម្ដុំនេះម្ដុំនោះម្ដុំបើចំប៉ះសាច់ក៏សាច់ធัวតិចទៅបើចំប៉ះបន្លែក៏បន្លែសុតចំប៉ះទឹកទឹកសុតចឹងទៅអឺសើចសบายខ្លះទៅចង់អាត្មាគិតថាទេសនាឲ្យគេស្ដាប់ឲ្យគេយល់ដល់ឲ្យគេស្ដាប់ឲ្យគេយល់បើឲ្យគេពិបាកចិត្តមិនបាច់មកទេសទេ ស្ដាប់ហ្នឹងស្ដាប់ឲ្យគេរីករាយឲ្យគេសប្បាយចិត្តហើយបើទេសមកឲ្យគេពិបាកចិត្តមានលោកខ្លះទេសនាទេសគេយំមិនដោយរឿងស្មូតហ្នឹងវិញធ្វើឯងកំសត់ណាដឹងគុណកំសត់ណាកំសត់ណាស្លាប់កូនគេពីរមិនចាយណាងាប់កូនគេអាហ្នឹងល្អណាសង្វេកណាអូសង្វេកដល់ចង់ងាប់សង្វេកអញ្ចឹងមិនត្រូវគ្រាន់បើទៀតហ្នឹងចង់ងាប់ហើយហ្នឹងយកចូលពេទ្យម៉ោង2ហ្នឹង ガវថាស្អីអាកាំងបេះដូងមកចុះនេះបានមិនត្រួសទៅយីជី2ទៀតនេះកុំធ្វើខ្លាំងអញ្ចឹងបាទអាត្មាគិតថាសោយក៏ងាប់កោតទុកក៏ងាប់សោយទៅល្អជាងសោយទៅល្អជាងអាត្មាតាប៉ុនខ្មោចក៏មិនឲ្យយំដែរតាទេប៉ុនខ្មោចនិយាយរកកលឹះនិយាយឯងតលអាម្ចាស់ប៉ុននឹងសោចក្តៅកាហាយអាឯងពងទេសទេសគេនៅនៅហឺតនៅគេនៅដុតអាកដាស់គេនៅដកហើមយ៉ាងហិតនៅចឹងដល់ហើយអាត្មាថាចំហ៊ានហ៊ានហ៊ានយំហងចុះក្រេទេសអញ្ចឹងអ្នកដុតហ្នឹងនៅក្បែរអញ្ចឹងគេនៅនៅនៅហិតនៅហើយគេដុតអាកដាស់គេក្នុងក្អមអាឆ្នាំងដីគេដុតបដាគេយំបដាដុតបដាគេយំបដាដល់អាត្មានិយាយចុះនិយាយឡើងនិយាយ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 ធំបានវាណាឆ្លក់ចេញច្បោមកໄວនេះនោះអេមកໄວនេះហើយតាងាកមើលលោកគេលួចជូតកុំចេះតែហ៊ានបាទអាត្មានិយាយអាត្មាគិតហ្នឹងយំអាហ្នឹងយំអាហ្នឹងចៃណាឆ្លក់ច្បោងាប់ឲ្យរៀងអាហ្នឹងឲ្យសង្វេកអីសង្វេកមកមែនព្រោះអាអ្នកខ្លះហ្នឹងឆោតហើយប្រសពអាគ្មានភ្ញៀវមកហ្នឹងមុខឲ្យស្ងួតចេះដល់បានឃើញភ្ញៀវមកធ្វើគេទឹកភ្នែកធ្វើគេអេម៉ែកូនស្រឡាញ់ម៉ែកូនស្រឡាញ់ម៉ែប៉ុន្តែម៉ែវានៅរស់ហ្នឹងមិនដែលឲ្យលុយចាយហងឬគេនិយាយហើយដល់ពេលស្លាប់ទៅធ្វើកូនស្រឡាញ់ម៉ែកូនស្រឡាញ់ម៉ែម៉ែឯងមិនចាំដង្ហើមកូនគាត់ចាំតាំងពីនៅដើរកើតនោះប៉ុន្តែវាមកដល់ពេលដាច់ខ្យល់ធ្វើឯងអីណាអាខ្លះឃើញជានម៉ែហ្នឹងគេធ្វើយំឲ្យស្បូតបដាម៉ែម៉ែម៉ែឯងមិនចាំហើមកូនគេស្បូតដល់ម៉ែអើយស្វិតមកម៉េះម៉ែដល់ពេលវាបូតអញ្ជើញវាដាក់ទៅមកម៉ែអើយកូននឹកម៉ែណាម៉ែម៉ែអើយឲ្យកូនមកម៉ែម៉ែម្លាញ់ដល់ដកភុចមកហើយម៉ែហើយមកហើយឲ្យរៀងហ្នឹងអបមុខណាស់អាត្មាសើចស្រួលមកមកហ្នឹងហើយសើចស្រួលសង្ស័យអាមកវត្តចឹងក៏មកទៅដល់ផ្ទះវិញសង្ស័យលេងស៊ីគូហងស្រួលហ្នឹងណាមើលដាក់មុខយាយៗមើលទៅមុខយាយៗមិននេះយាយៗនេះមុខស្អាតមកមកយាយនេះមុខមើលយូរយូរដូចបែងក្បឿងនេះមុខស្អាតស្អាតដល់លោកអញាតិញោមពងស្ពឺចឹងបានថាទេវតាហ្នឹងគឺយើងត្រូវតែរលឹកហើយបកាហៅទេវតាមិនចាំបាច់ដោយឆ្នាំងវែងទុងវែងទេបើនិយាយស្រួលតាសមន្តាចក្រវាលេសអត្រាគេឆន្ទទេវតាឬក៏សកេកាមេចរោពេតែប៉ុណ្្នឹងបានណាមិនបាច់នៅស្អីណានៅសុបបួងសួងអីណានេះណោះនេះណោះអាហ្នឹងគេធ្វើយូរអត់កើតទេបន្ធ្វើហ្នឹងយូរក៏យូរចុះប៉ុន្តែឲ្យមើលកលៈទេសៈដែរបើពេលវេលាយើងវែងធ្វើទៅហើយពេលវេលាខ្លីព្រឹបកុំថាតែក្រុងវេលីស្អីស្អីតែយើងរបៀបថារៀបថ្វាយអង្គមព្រះក៏មិនត្រូវចោលទេពេលបកប្រកាសគេមកហើយសូម្បីតែយើងធ្វើបុណ្យអីក៏យើងមិនត្រូវចោលគេដែរអាកាសសត្ថាហ្នឹងអាកាសសត្ថាយ៉ាងកេញហ្នឹងយ៉ាងកេញហ្នឹងមិនត្រូវចោលហ្មងនិយាយទៅធัวហ្នឹងធัวហ្នឹងគឺផ្ដឹងដល់ទេវតាដែរតាជានិរសានាំដូចយើងសូត្រទេវាកន្ថ្វានវេទយងសัพពេលោកកម្មហិយេអញ្ចឹងទេវាឬទេវតាទាំងឡាយកន្ថ្វាទៅហើយនិវេទយងក៏បីនាំទៅបញ្ញាំងនៅបុណ្យគេណាបើប្រែលោតប្រយោគប្រែដោយខ្លីនៃស្ដាប់បានគេនិយាយអត់ត្រូវចោលទេឥឡូវខ្លះមិនសូត្រយ៉ាងកេញសូត្រមិនត្រូវនិយាយខ្លះហ្នឹងសូត្រមិនត្រូវផ្ទៀងចង់ងាប់សូត្រមិនត្រូវ យ៉ាងកញ្ចេកុសលកម្មੰកតពាំងកិរិយ៉ាងមមកាយេនវាចាមនសាតិតសេគេសូត្រឲ្យច្បាស់ចឹងឯងយ៉ាងកញ្ចកិកុកកម្មੰកាច់តាពាំងអីណាស្គយហើយយាយយាយហ្នឹងសូត្រអីត្រូវសូត្រទៅយ៉ាងកញ្ចេគេសូត្រកន្លែងណាវាញាប់បន្តិចយ៉ាងកញ្ចេកុសលកម្មੰកាតាពាំងកិរិយ៉ាងអញ្ចឹងមកឯងតាយ៉ាងកញ្ចុះអត់មានអាណាតតាំងពេកហ៎យ៉ាងកញ្ដល់យាយធំបានយ៉ាងកញ្ញនិយាយនោះតកកុកម្មងកាច់តាពេនចង់ទៅវៃឲ្យងាប់សូត្រអត់ត្រូវកុំថាតែយ៉ាងកញ្ញតាទេវាក៏សូត្រត្រូវដែរគេសូត្រទេវាកន្ថ្វានិវេទយងសពេលោកកម្មហិយេសត្តាជីវន្តាហារហេតុកាមនុញ្ញងភោជនាងចឹងមកឯងមិនដូចមិនសូត្រអញ្ចឹងអីលេងទេវាកនស្វានិវេតយមសាពេលោកកម្មញ្ញេសាតាជីវ័នទៅលោកកាន់មញ្ញេណាស្គុយអើយយាយយាយយកធ្វើគ្នាមិនកើតសុទ្ធទៅមកធរកន្លែងណាចេញមកលោកកាន់មញ្ញេហ្នឹងអីអត់យល់អត់យល់ដូចចម្រៀងមួយគេច្រៀងថាមិនយល់មិនយល់ទេមិនយល់ទេមិនយល់ទេនៅតែមិនយល់ទេអាហ្នឹងបាត់ដូចឈួតមិនយល់ទេរហូតមិនយល់ហ្មិចបើគេយកម្ហូបទៅអស់ហើយមិនយល់ហ្មិចគួរតែយល់ទៅបើថ្ងៃសិលយាយហ្នឹងមកមានអនុមចុកទៅវិញដោយបាយម្ហូបទៅអស់នេះហ្នឹងហ្នឹងហើយអាត្មាផ្ទៀងស្ដាប់ហ្នឹងមិនមែនអាត្មាមិនផ្ទៀងស្ដាប់ទៅប៉ុនណាអាត្មាផ្ទៀងដែរមិនតែយាយតាតាអញ្ចឹងណាមានតាអាចារ្យមួយគេដឹកនាំឡើងផ្ទះសូត្រចុះសូត្រឡើងដល់សូត្រខុសគេអេះចាយខ្វោហើយចាយមិនខំក៏ក៏ក៏អេះដែរហើយបើតាមួយទៀតក៏បានកាន់ក្បាលមីក្រូហើយអាមីក្រូមានខ្សែហ្នឹងគេអឡោះអំភោសុំជម្រាបដល់អាដេញណែការងារដែលយើងណែគឺថាណែអឺនេះគឺថាសូមអរជាយោបល់ឲ្យសូមអរគុណអូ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 ខ្លឹមសារអត់ឃើញអូសង្ស័យប្តីយាយព្រំហ្នឹងមិនយល់អូអូខ្លឹមសារអត់ឃើញអឺច្បាស់មកមកសេអំភោតានោះសេតែសេគោះក៏អញ្ចឹងអូលឺលឺខ្លាចក្បាលមីក្រូនឹងវាក្តៅក៏ទៅអូលឺលឺអីឆ្ងាយតាអាចារ្យថ្មីឃើញគេធ្វើអាចារ្យអាចារ្យថ្មីអាត្មានិយាយរឿងតាហ្នឹងឲ្យស្ដាប់មួយតាហ្នឹងបដើកង់បដើកង់ទៅគាត់មកពីផឹកឯណាទេបដើកង់ទៅដល់ឃើញអាកន្លែងការ៉ាអូខេគេនោះការ៉ាអូខេវាស្អីស្អីច្រើនគាត់ច្វឹងហើយគាត់ថាចុំយាអាផ្ទះអាណាគេហើយកូនកមុំច្រើនណាស់វយអីមុខដូចតានេះគាត់អស់ហើយ3លីត្រហើយគាត់ថាអីចំណាស់ចំណាស់លោកឪបានអង្គនេះចំណាស់ចំណាស់លោកឪគាត់ថាអីផ្ទះអាណាគេហើយកូនកមុំច្រើនណាស់វយគាត់ថាណាដល់ពេលមើលផ្លាកអូការ៉ាអូខេបើអញឈរមើលខ្មាស់គេបើចូលច្រៀងបែបមិនខ្មាស់គេទេយ៉ាងដល់ពេលចូលច្រៀងទៅចូលច្រៀងមកអស់ចិត្តច្រៀងអត់តន់អសច្រៀងអត់តន់អសហើយបតមួយចំនួនហ្នឹង3 2មួយបត200 3បត500ច្រៀងបានណាមួយបតគាត់ថាអញច្រៀងមិនតន់ណាម្នាងអញសុំ200វិញមកតែមិនឲ្យទេតាខ្លាចមេបន្ទោសអេមីនាងក៏មកចង់កោអញអញចាស់ចំណាស់នេះអញលេងចង់ងាប់ណាអញចាស់ចំណាស់នេះអញលេងចង់ងាប់អាណាដែលច្រៀងតន់បើមីនាងឯងយកអាកាតេលេចុចអសនាំកូននាំចៅវារត់អស់លីង មិនតេលេអាកតេលេអឺដល់រៀបចេញរៀបចេញមកវិញសាបារៀបចេញមកវិញផ្ដាំនាងនាងអើយចាំមើលតាលក់ដីបានតាមកម្ដងទៀតអូកន្លែងនេះវាស្ងាត់ល្អនាងវាមិនសូវមានអាណាឃើញអញវាមិនសូវខ្មាស់គេហើយកូនគេប្រុងធ្វើសាមុននោះកូនគេនាំទៅចូលចឹងដែរមានអាណានាងអើយឯងអាបត់ញាក់មានរំរំបត់ស្លូពួកមេនាងនោះជិះឯងចង់ងាប់ហើយបានប្រាប់កូនថាកូនអើយមិនបាច់បច្ច័យ4កតញ្ញូឲ្យអញទេអាតប៉ិនទេវាដាស់ទៅហើយអើយចឹងអឺអឺតាហ្នឹងនិយាយស្អាតហ្មងកូននោះប្រាប់កូននោះកូនអើយមិនបាច់កតញ្ញូចម្រើនបញ្ជនបច្ច័យ4អញទេអាតប៉ិនហ្នឹងវាណាស់ទៅហើយអើយអញ្ចឹងអឺដល់ដល់ពេលហើយហើយដោយថាគាត់វារៀងកែធម្មតាអីញោមមានចាស់នៅខូចទៅតើបណ្ដោយឲ្យគាត់កែគាត់កែគេឲ្យធ្វើអាចារ្យឲ្យរៀនធ្វើអាចារ្យដើរហេបច្ច័យគេបច្ច័យហើយចំណន់យើងពីដើមអត់មានកង់3ទេមែនទេកង់កង់ខ្មែរយើងនឹងអត់មានការតប៊ូទៀតហើយអាកាឆាញការតកួនហ្នឹងมันដាក់លើក្បាលកង់អាគុយអំភ្លីมันដាក់នៅរៀនកង់អាម្ចាស់មេក្រូมันបដើហើយអ្នកឲ្យពោมันបតោកខ្សែដូចបតោកសរោមมันដើរពីក្រោយអាមេក្រូគេចេះបដើទៅអ្នកឲ្យពោចេះកាន់ដើរដូចអាឡានសដោងគ្នាអញ្ចឹងណាដល់ដើរដើរអំភោបងប្អូនទាំងអគ្នាណាមានសទ្ធាជ្រះថ្លា1រៀលក្តី2រៀលក្តីញោមបាយធ្វើកុំសើចព្រោះកឋិនវត្តយើងហែចូលស្អែកហ្នឹងណាដើរដើរទៅហើយចុះអាចំណន់ហ្នឹងមិនផ្លូវធំធំណាភ្លឺខ្សែប៉ុន្តែជិះកង់បានណាហើយអាខែកឋិនមិនខែធ្លាក់ខ្យល់តិចតិចខែក្តាក់អូហើយគេមិនធ្វើមលុងដើរដើរអូអូសាធុសាធុសាធុក្មួយស្រីមានបច្ច័យចំនួន100រៀលសូមឲ្យក្មួយស្រីណាអឺមានកម្លាំងពលំមានប្រាជ្ញាជ្រះថ្លាវៀងវីអីចោះមលងអាណាគេសិតតែក្រាញ់អូយអានេះញោមឯងធ្វើកំតាន់អាសើចអស់ញោមឯងធ្វើតុកខ្លះមើលអឺដល់ហើយអីហើយអឺឲ្យពោគេមកស្អាតដល់ហើយចុះឲ្យពោមកមើលមុខគេដល់ហើយមិនងាកក្រោមចេះហើយគាត់មើលតានេះចង់ដាច់ចោលញោមឯងមើលតានេះមើលអឺដល់ឲ្យពោមកស្អាតដែរហើយណាដល់ងាកមើលមលងអីចំមលងអាណាគេនេះសិតតែក្រាញ់វើអានេះក្បាស់ស្លឹកអំពិលឆ្ងាញ់អស់ទាស់អឺអឺអឺទៅដាក់មកចំយប៉ែនេះអឺហ្នឹងហើយឲ្យពូចង់ងាប់ចង់រស់ដល់មកចុងក្រោយមិនថាអនុមោទនាឲ្យអត់ទេឯងអត់បងឲ្យពូគេមិនតាន់គេសាធុហោះអេមលងអាណាគេសិតតែក្រាញ់អូយអានេះស្លមជូរស្លឹកអំពិលឆ្ងាញ់អស់ទាស់ណាអត់ដល់អាម្ចាស់មកគ្រូដឹងស្អីទេតាឲ្យពូគេមិនដឹងឲ្យពូអឺទៅមុខទៀតចឹងហ៎អត់ទៅមុខទៀតសាធុសាធុសាធុអើយចៅស្រីអើយមានសទ្ធាជ្រះថ្លាណាដើរមកពីផ្ទះបានបនភាសាមកដល់ចូលបនតាបានបនភាសាទៀតសូមឲ្យចៅរកស៊ីមានបានរៀនឲ្យចេះឆាប់ចាំចំណាំឲ្យឆាប់បានអីទ្រូអាណាសិតចង្វាភ្លៀងអូយទៅទៅយីឃើញទ្រូអឺកដាណាទ្រូអាណាគេសិតតែចង្វាភ្លៀងអូយផ្អកត្រីប្រៃឆ្ងាញ់អស់ទាស់ហាគាត់ថា ដល់ហើយហើយអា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 អ្នកអូសមីក្រូវាខឹងដែរអឺតានេះឲ្យធ្វើអាចារ្យអត់កើតត្មងដល់ថ្ងៃមួយគេឲ្យដឹកនាំប៉ុនគេមួយអាចារ្យមែនទេអត់តាន់មកហើយព្រោះជាប់ទៅរកគាត់រត់ពីរោងហ៎អញ្ចឹងអាចារ្យនេះជំនួសថាតាឯងនៅរៀបចំជួយប្រម៉ែប្រមូលសិនទៅហើយចាំដល់ពេលអឺលោកមុំសូត្រមន្តចប់លោកទេខ្ញុំមកដល់មុំអញ្ចឹងតាឯងជួយប្រម៉ែប្រមូលដល់ជួយប្រម៉ែប្រមូលគាត់មិនទំដាក់ហើយ2លីត្រដល់ប្រម៉ែប្រមូលមិនអង្គុយដូចគេហ្នឹងអង្គុយឆោងរោងទៀតញោមឯងមើលអង្គុយក្នុងរោងអង្គុយឆោងរោងដល់ចាប់ក្បាលមីក្រូអំភោសុំជម្រាបដល់អាដេញណែការងារណែកិច្ចការងារដែលថាយើងនេះគឺថាសូមអស់ជាយោបល់ឲ្យសូមអរគុណអត់អត់ថន់បានថាឥឡូវត្រូវមកប្រម៉ែប្រមូលជុំគ្នាដើម្បីមកថ្វាយអង្គមព្រះសូត្រមន្តសុំសិលអត់អញ្ចឹងនៅមិនដូចតានេះណាហើយមិនដូចតានេះណាហ្នឹងហើយអត់កើតតាហ្នឹងប៉ិនស្លាប់បាត់ហើយតាហ្នឹងញោមឯងកើតមិនតាន់ទេអាត្មាបានកើតតន់យូរអូយមិនដល់នេះអឺអាហ្នឹងឲ្យរៀងហ្នឹងហើយឥឡូវនេះគ្រាន់តែចម្រើនពរចូលចូលមកដល់រឿងយើងវិញទេវតាបាលីហ្នឹងគឺថាយើងធ្វើបុណ្យឧទ្ទិសឲ្យគេផងណាញាតិញោមណាហើយមួយយ៉ាងចូលរួមចំណែកសាងផងបានស្ដាប់នៅពធទេសនាផងសូមអនុមោទនាម៉ោង10ហើយញាតិញោម9:44ហើយទេសនានេះ1ម៉ោង6នាទីហើយអនុមោទនាសូមចូលរួមសម្ដែងមានប្រមាណប៉ុណ្ណេះចោះញាតិញោមហើយអាត្មាបញ្ញាប់ទៅពរញ្ញាមួយគេថាទោះយ៉ាងណាត្រូវទៅដល់វត្តវិញបានសុខចម្រើនទាំងអស់គ្នាអនុមោទនាការចូលរួមសម្ដែងចប់តែប៉ុណ្ណេះអេវ៉ាំង។